ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់លោកផុងភីអូធ្វើការចរចាជាមួយពួកមន្ត្រីកូរ៉េខាងជើងក្នុងទីក្រុងភ្យុងយ៉ាងប្រទេសចិនមានប្រតិកម្មដល់ការដកពន្ធគយ 25% លើទំនិញចិនដឹកចូលទៅលក់ក្នុងប្រទេសអាមេរិកធនាគារ ADB ផ្ដល់ប្រាក់ជំនួយគ្មានសំណងដើម្បីកែលម្អស្ថានភាពក្នុងជំរំក្រុមជនអំបូររ៉ូហីញ៉ាក្នុងប្រទេសបង់ក្លាដេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីបកនយោបាយចំនួន5នឹងហែកក្បួនឃោសនាបោះឆ្នោតត្រង់ត្រីធំនៅថ្ងៃទី1នៃយុទ្ធនាការឃោសនាបោះឆ្នោត21ថ្ងៃព្រះរាជអាជ្ញាតុលការកំពូលទាមទារឲ្យរក្សាទុកការកាត់ទោសសកម្មជន3នាក់របស់អង្គការមេដាធម្មជាតិលោកសាន់ម៉ាឡាជាសកម្មជនមួយរូបក្នុងចំណោមសកម្មជនទាំង3រូបបានថ្លែងថាតុលាការមិនគួរតម្កល់ទេគួរតែផ្ដល់យុត្តិធម៌សម្រាប់ពួកយើងទាំង3នាក់ពីព្រោះអ្វីដែលពួកយើងធ្វើគ្រាន់តែជាផលប្រយោជន៍ដើម្បីសង្គមជាតិជាពិសេសប្រជាពលរដ្ឋដែលគាត់រស់នៅតាមបណ្ដោយដងព្រែកដែលរងបញ្ហាដោយសារការបំផ្លាញតុលាការភ្នំពេញចោទនឹងឃុំខ្លួនស្ត្រីខ្មែរជាង30នាក់ពាក់ព័ន្ធនឹងចំនួនពពុះចំនួនហើយនឹងបទសម្ភាសអំពីគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសក្រុងនឹងធ្វើបាតកម្មជាច្រើនកន្លែងនៅថ្ងៃទី28និងទី29ខែកក្កដាខាងមុខនេះដើម្បីសម្ដែងការជំទាស់នឹងការបោះឆ្នោតនៅកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងបទសម្ភាសក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Mike Pompeo បានបញ្ចប់ថ្ងៃទី1នៃកិច្ចចរចា2ថ្ងៃរបស់លោកនៅថ្ងៃសុក្រនេះក្នុងប្រទេសកូរ៉េខាងជើងអំពីការបញ្ឈប់កម្មវិធីអាវុធនុយក្លេអ៊ែររបស់រដ្ឋាភិបាលក្នុងភូមិយ៉ាងជំនួបទាំងនេះមានធ្វើឡើងនៅពេលមានរបាយការណ៍នៃការស្ទង់ប៉ាន់មើលខាងការស៊ើបការណ៍សង្កាត់អាមេរិកដែលថាមានអ្នកណាំកូរ៉េខាងជើងគីមជុងអ៊ុននៅតែបន្តអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសម្រាប់កម្មវិធីនុយក្លេអ៊ែររបស់លោកការពិភាក្សាគ្នានឹងមានធ្វើជាថ្មីនៅថ្ងៃសៅរ៍លោកផុំពីអូបានទទួលបន្ទុកពីលោកប្រធានាធិបតីដូណាល់ត្រាំឲ្យត្រួតពិនិត្យមើលការសន្យារបស់លោកគីមយ៉ុងអ៊ុននៅក្នុងជំនួបកំពូលការពិខែមុនក្នុងប្រទេសសិង្ហបុរីថានឹងធ្វើមិនឲ្យមានអាវុធនុយក្លេអ៊ែរឬឧបទ្វីបកូរ៉េអ្នកការទូតកំពូលសហរដ្ឋអាមេរិករូបនេះបានជួបនៅថ្ងៃសុក្រនេះជាមួយលោកគីមយ៉ុងឈុលមន្ត្រីជាន់ខ្ពស់នៃគណៈបកគ្រប់គ្រងប្រទេសកូរ៉េខាងជើងនិងជាអតីតប្រធានផ្នែកស៊ើបការណ៍សម្ងាត់ផងដែរនេះជាដំណើរទស្សនកិច្ចលើកទី3របស់លោកផុំពីអូក្នុងឆ្នាំនេះទៅកាន់ប្រទេសកូរ៉េខាងជើងហើយជាទស្សនកិច្ចលើកដំបូងដែលលោកបានសម្រានពេលយប់នៅក្នុងប្រទេសនេះនៅក្នុងកិច្ចព្រមព្រៀងដែលមានគេតាមខ្លំមើលច្រើនលោកគីមជុងអ៊ុនបានយល់ព្រមធ្វើឧបទ្វីបកូរ៉េមិនឲ្យមានអាវុធនុយក្លេអ៊ែរទាំងស្រុងក៏ប៉ុន្តែគ្មានសេចក្តីល្អិតល្អន់អំពីធ្វើបែបណានិងនៅពេលណានឹងមានការនេះកើតឡើងបានទេលោកពំប្រអូសង្កឹមថានឹងជំរុញប្រទេសកូរ៉េខាងជើងឲ្យធ្វើការឈ្មោះទៅកាន់ការវិភាគមួយដើម្បីបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់ផងខ្លួននិងបង្ហាញសេចក្តីលម្អិតអំពីថាតើការពិនិត្យផ្ទៀងផ្ទាត់អាចត្រូវធ្វើបែបណាអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ប្រទេសចិនបាននិយាយនៅថ្ងៃសុក្រនេះថាខ្លួនបានត្រូវបង្ខំឲ្យធ្វើការសងសឹកជាចាំបាច់មួយប្រឆាំងនឹងសហរដ្ឋអាមេរិកនៅក្រៅរដ្ឋាភិបាលក្រុង Washington ដកពន្ធគយលើទំនិញចិនមានតម្លៃរាប់ពាន់លានដុល្លារលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានដាក់កំហិតពន្ធគយ25%លើផលិតកម្មចិនជាង800មុខពុនកុយនេះនឹងចូលជាធម្មមាននៅថ្ងៃសុក្រនៅ1នាទីក្រោយពេលពាក់កណ្ដាលអាទិត្យតាមពេលវេលាក្នុងរដ្ឋធានី Washington ដែលត្រូវនឹងម៉ោង4និង1នាទីព្រឹកម៉ោងសកលប្រទេសចិនបានរិះគន់ដល់ការសម្លុតខាងពាណិជ្ជកម្មដោយរដ្ឋាភិបាលក្រុង Washington ហើយបានព្រមមានថាការដកពុនកុយបែបនេះអាចបណ្ដាលឲ្យមានចលាចលក្នុងផ្សារសកលរដ្ឋាភិបាលក្រុងប៉េកាំងបានព្រមមានថាខ្លួននឹងសងសឹកយ៉ាងខ្លាំងនឹងជៀសមិនទាន់ដល់ការដកពន្ធគយថ្មីៗលើទំនិញផលិតក្នុងប្រទេសចិនមានទឹកប្រាក់34,000,000ដុល្លារ
ក្រសួងពាណិជ្ជកម្មចិនបាននិយាយនៅថ្ងៃសុក្រថាភាគីចិនបានសន្យាថានឹងមិនចាត់វិធានការដកពន្ធបន្ថែមមុនគេទេក៏ប៉ុន្តែដើម្បីការពារអត្ថប្រយោជន៍សំខាន់បំផុតរបស់ប្រទេសនិងប្រជារាស្ត្រចិនបានត្រូវបង្ខំឲ្យធ្វើការសងសឹកជាចាំបាច់ប្រទេសបង់ឡាដេសបានទទួលជំនួយពីធនាគារអភិវឌ្ឍអាស៊ីហៅកាត់ថា ADB ដើម្បីកែលម្អស្ថានភាពក្នុងជំរំដែលនៅទីនោះពួកជនភៀសខ្លួនរ៉ូហីញ៉ារត់គេចខ្លួនពីប្រទេសភូមានៅជិតខាងបានស្វាស្វែងរកទីជំរកធនាគារនេះបានយល់ព្រមផ្តល់ប្រាក់ជំនួយគ្មានសំណង100លានដុល្លារដល់ប្រទេសបង់ឡាដេសទឹកប្រាក់នេះជាចំនួនពាក់កណ្ដាលទី1នៃកញ្ចប់ទឹកប្រាក់សរុប200លានដុល្លារលោកតាកេហ៊ីកូណាកាអូប្រធានធនាគារ ADB បានមានប្រសាសន៍ថាជាមួយគោលការណ៍ត្រូវគិតអំពីប្រជារាស្ត្រជាដំបូងគម្រោងការនេះរបស់ ADB នៅក្នុងដំណាក់កាលទី1នឹងស្វាស្វែងផ្ដល់ហេដ្ឋារចនាសម្ព័ន្ធនិងសេវាជាមូលដ្ឋានដែលនឹងបន្ធូរបន្ថយភាពអាចរងគ្រោះបានដោយងាយនឹងការប្រថុយប្រថានអំពីការសេកឃ្លានជំងឺនិងមហន្តរាយធនាគារ ADB បាននិយាយថានៅពេលដែលសំណុំសុំជំនួយនេះបានត្រូវទទួល ADB បានអភិវឌ្ឍនិងរៀបចំគម្រោងការនេះដោយល្បឿនអស្ចារ្យតាមរយៈទម្រង់ការគ្រាមានអាសន្នទឹកប្រាក់ដំបូងនេះនឹងជួយដល់ការជួសជុលផ្លូវនៅក្នុងជំរំនេះដើម្បីភ្ជាប់មជ្ឈមណ្ឌលចែកចាយម្ហូបអាហារទៅនឹងមជ្ឈមណ្ឌលស្តុកម្ហូបអាហារស្ថាបនាមន្ទីរពេទ្យនិងសាលារៀននិងកែលម្អវិធានការជួយសង្គ្រោះគ្រាមានអាសន្នផងដែរជាបន្តបន្តអបទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីបកនយោបាយចំនួន5និងហែកក្បួនឃោសនាបោះឆ្នោតត្រង់ទ្រីធំនៅថ្ងៃទី1នៃយុទ្ធនាការឃោសនាបោះឆ្នោត21ថ្ងៃព្រះរាជអាជ្ញាតុលាការកំពូលទាមទារឲ្យរក្សាទុកការកាត់ទោសកម្មជន3នាក់របស់អង្គការមេដាធម្មជាតិតុលាការភ្នំពេញចោទនឹងឃុំខ្លួនស្ត្រីខ្មែរជាង30នាក់ពាក់ព័ន្ធនឹងចំនួនពើពោះចំនួនហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានបទសម្ភាសន៍អំពីគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសក្រុងនឹងធ្វើបាតកម្មជាច្រើនកន្លែងនៅថ្ងៃទី28និងទី29ខែកក្កដាខាងមុខនេះដើម្បីសម្ដែងការជំទាស់នឹងការបោះឆ្នោតនៅកម្ពុជាអរលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington នៅថ្ងៃសៅរ៍ទី7ខែកក្កដាស្អែកនេះគណៈបកនយោបាយដែលនឹងចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នឹងចាប់ផ្ដើមចេញឃោសនាគណៈបកដើម្បីទាក់ទាញរកសម្លេងគាំទ្រការឃោសនាបោះឆ្នោតនេះមានរយៈពេល21ថ្ងៃកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅយ៉ាងហោចណាស់គណៈបកនយោបាយចំនួន5នៃគណៈបកសរុបចំនួន20នឹងចាប់ផ្ដើមយុទ្ធនាការហែកក្បួនឃោសនារកសម្លេងឆ្នោតជាទ្រង់ទ្រាយធំនាថ្ងៃទី7ខែកក្កដាស្អែកនេះដែលជាថ្ងៃដំបូងនៃការឃោសនាចំនួន21ថ្ងៃសម្រាប់ការបោះឆ្នោតថ្ងៃទី29ខែកក្កដាខាងមុខការឃោសនានៅថ្ងៃដំបូងរបស់បកនយោបាយទាំង5នឹងមានអ្នកចូលរួមជាច្រើនម៉ឺននាក់ហើយចាប់ផ្ដើមដង្ហែចេញពីទីតាំងខុសៗគ្នាក្នុងរាជធានីភ្នំពេញនេះបើតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគោជោបក្នុងសេចក្តីប្រកាសដែលចេញផ្សាយកាលពីថ្ងៃប្រហោះគោជោបបានបង្ហាញបញ្ជីរាយនាមគណៈបកនយោបាយដែលបានជូនដំណឹងស្តីពីការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2018ក្នុងបញ្ជីនោះបង្ហាញថាគណៈបកនយោបាយចំនួន10ក្នុងចំណោមគណៈបកចំនួន20បានជូនដំណឹងពីការឃោសនាបោះឆ្នោតរបស់ខ្លួនដោយក្នុងនោះមានគណៈបកនយោបាយចំនួន5និងត្រូវហែកក្បួនធំនៅថ្ងៃទី7ដែលជាថ្ងៃដំបូងនៃការបើកយុទ្ធនាការឃោសនារកសម្លេងឆ្នោតគណៈបកចំនួន5ដែលនឹងហែកក្បួនឃោសនាត្រង់ទ្រីធំនោះរួមមានគណៈបកប្រជាជនកម្ពុជាដែលនឹងមានអ្នកចូលរួមប្រមាណជា 60,000 នាក់គណៈបកហ្វុនស៊ិនប៉ិចចំនួន 2,000 នាក់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំនួន 15,000 នាក់គណៈបកឆន្ទៈខ្មែរចំនួន300នាក់និងគណៈបកខ្មែររួមជាតិមិនមានបញ្ជាក់ចំនួន
គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីបានជូនដំណឹងថាក្នុងថ្ងៃហែកបួនឃោសនារកសម្លេងឆ្នោតនាថ្ងៃសៅរ៍ដោយមានអ្នកចូលរួមប្រមាណជា 60,000 អ្នកនោះនឹងចាប់ផ្ដើមជួបជុំនៅទីតាំងកោះពេជ្រមុននឹងហែកទៅកាន់ទិសដៅរៀងៗខ្លួនតាមសង្កាត់នៅខណ្ឌទូទាំងរាជធានីភ្នំពេញគណៈបកប្រជាជនកម្ពុជាក៏បានប្រកាសថាខ្លួននឹងរៀបចំពិធីខួបកំណើតគណៈបកក្នុងពេលជាមួយគ្នានៃការចាប់ផ្ដើមយុទ្ធនាការទ្រង់ទ្រាយធំនោះផងដែរចំណែកគណៈបកហ្វុនស៊ិនពេជ្ររបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធនឹងចាប់ផ្ដើមហែពិធីស្នាក់ការបកក្នុងសង្កាត់ជ្រោយចង្វាបញ្ចប់នៅធនាគារជាតិផ្លូវហាណូយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់លោកខឹមវាសនានឹងហែក្បួនចេញពីផ្លូវ60ម៉ែត្របញ្ចប់នៅផ្លូវព្រះស៊ីសុវត្ថិគណៈបច្ឆន្ទៈខ្មែររបស់លោកកុងម៉ូនីកាកូនប្រុសរបស់លោកកុងគួមហែក្បួនចេញពីទីស្នាក់ការគណៈបកក្នុងសង្កាត់ទន្លេបាសាក់បញ្ចប់នៅស្នាក់ការបកវិញចុងក្រោយគណៈបកខ្មែររួបរមចិត្តរបស់លោកញឹកប៊ុនឆៃនិងហែក្បួនចេញពីផ្ទះរបស់លោកក្នុងសង្កាត់ជ្រោយចង្វាបញ្ចប់នៅទីស្នាក់ការគណៈបក VOA មិនអាចតាក់ទងលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការចិត្តរៀបចំការបោះឆ្នោតហកថាគរជបដើម្បីសុំការអត្ថាធិប្បាយពីគណៈបកនយោបាយចំនួន10ផ្សេងទៀតដែលមិនបានជូនដំណឹងពីការឃោសនាបានទេរហូតដល់ល្ងាចថ្ងៃសុក្រនេះយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6មានរយៈពេល21ថ្ងៃគឺចាប់ផ្ដើមពីថ្ងៃទី7ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2018ក្រោយបញ្ចប់យុទ្ធនាការឃោសនានៅថ្ងៃទី28ពលមុនមួយថ្ងៃនៃថ្ងៃបោះឆ្នោតគឺជាថ្ងៃសដែលរាល់គណៈបកនយោបាយទាំងអស់មិនអាចមានសកម្មភាពណាមួយពាក់ព័ន្ធនឹងការឃោសនានយោបាយនោះទេកាលពីខែឧសភាអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងបានផ្ញើលិខិតមួយច្បាប់ទៅគយជបដោយបង្ហាញពីទីតាំងហាមមិនឲ្យមានការឃោសនាឬហែកបួនគណៈបកនយោបាយផ្លូវសំខាន់សំខាន់ដែលត្រូវបានហាមឃាត់មិនឲ្យហែកបួនឆ្លងកាត់នោះរួមមានកំណត់មហាវិថីព្រះនរោត្តមចាប់ពីវិមានឯករាជ្យដល់ស្ទប់មន្ទីរពេទ្យអង្គឌួងមហាវិថីសហព័ន្ធរុស្ស៊ីកំណត់មហាវិថីព្រះមុនីវងចាប់ពីស្ទប់ពេកាសេដល់ស្ទប់អតីតមន្ទីរពេទ្យចិនកំណត់មហាវិថីព្រះសីហនុចាប់ពីអ្នកបាញ់ទឹកផ្លូវសុធារស់ដល់ស្ទប់អតីតមន្ទីរពេទ្យចិនកំណត់មហាវិថីម៉ៅសេតុងចាប់ពីស្ទប់ចិនឡាដល់ស្ទប់ទេផនកំណត់ផ្លូវទេផនចាប់ពីកែងស្ទប់មហាវិថីព្រះមុនីវងដល់ស្ទប់នាងគង្ហីងកំណត់វិថីសុធារស់ចាប់ពីកែងផ្លូវលេខ154ដល់មហាវិថីព្រះសីហនុនិងមហាវិថីព្រះសូរាមរិទ្ធព្រមទាំងផ្លូវជុំវិញព្រះបរមរាជវាំងចំណែកទីប្រជុំជនដល់អាជ្ញាធរហាមមិនឲ្យប្រមូលផ្ដុំឃោសនានិងហែកក្បួនរួមមានផ្សារធំថ្មីផ្សារអូរិស័យផ្សារអូឡាំពិកផ្សារទួលទំពូងផ្សារដេប៉ូនិងផ្សារដើមគូរីឯទីសាធារណៈដែលត្រូវបានហាមឃាត់មិនឲ្យប្រមូលផ្ដុំឃោសនាវិញមានដូចជាសួនព្រះបរមរាជវាំងទីធ្លាព្រះមេនសួនមុខវត្តបទុមវត្តីទីតាំងចិត្តវិមានឯករាជ្យនិងសួនច្បារវិមានឯករាជ្យទាំងមូលទីធ្លារូបសំណាកលោកយាយពេញសួនច្បារលោកតាក្រំងុយនិងសួនច្បារលោកហ៊ុនសែនគូចបក៏បានអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធជាពិសេសអ្នកនយោបាយបេក្ខជននិងអ្នកគាំទ្រទាំងអស់ត្រូវប្រកាន់ខ្ជាប់នូវជំហរចាស់ទុំផ្នែកនយោបាយដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសុវត្ថិភាពគ្មានការគំរាមកំហែងនិងគ្មានអំពើហិង្សារាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជការVOA មេដាធម្មជាតិបានបង្ហាញខ្លួននៅក្នុងសាលសវនាការរបស់តុលាការកំពូលនៅព្រឹកថ្ងៃសុក្រនេះពាក់ព័ន្ធនឹងសកម្មភាពទប់ស្កាត់ការបូមខ្សាច់នៅក្នុងខេត្តកោះកុងដែលបានធ្វើឡើងកាលពី3ឆ្នាំមុនក្រោយពីសវនាការជាង1ម៉ោងក្រុមប្រឹក្សាអង្គជំនុំជម្រះបានសម្រេចយកថ្ងៃសុក្រសប្តាហ៍ក្រោយជាថ្ងៃប្រកាសសាលដីកាលោកហុលរៈស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅសកម្មជន3រូបនៃអង្គការមេដាធម្មជាតិត្រូវបានក្រុមប្រឹក្សាជំនុំជម្រះបើកឱកាសឲ្យថ្លែងពីដំណើររឿងនៃសកម្មភាពទប់ស្កាត់ការបូមខ្សាច់ក្នុងខេត្តកោះកុងរហូតដល់អ្នកទាំង3ត្រូវបានតំណាងក្រុមហ៊ុនប្តឹងហើយតមកទៀតត្រូវបានសាលាដំបងខេត្តកោះកុងសម្រេចចោទប្រកាន់ពីបទគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ជីអ្វីមួយក្រុមសកម្មជនទាំង3ដែលរួមមានលោកសាន់ម៉ាឡាលោកទ្រីសុវិគានិងលោកស៊ីមសំណាងមិនបានធ្វើការបកស្រាយពីដំណើររឿងទប់ស្កាត់ការបូមខ្សាច់នោះទេដោយបានផ្ដល់ពេលវេលាដល់ស្មារតីរបស់ពួកគេរាយរាប់ប្រាប់ក្រុមប្រឹក្សាជំនុំជម្រះអំពីរឿងហេតុទាំងអំបាលម៉ានដែលបានធ្វើឲ្យពួកគេជាប់ឃុំរយៈពេល10ខែនិង15ថ្ងៃក្នុងសវនកម្មដែលមានរយៈពេលជាង1ម៉ោងដែលមិនអនុញ្ញាតឲ្យមានការថតសម្លេងឬរូបភាពនោះលោកសំចម្រើនមេធាវីការពារក្តីអ្នកការពារបរិស្ថានទាំង3បានប្រាប់ក្រុមប្រឹក្សាជំនុំជម្រះថាកូនក្តីលោកទាំង3មិនបានប្រព្រឹត្តសកម្មភាពឧក្រិដ្ឋដែលតម្រូវឲ្យពួកគេ
ជាប់ទោសធ្ងន់យ៉ាងដូច្នោះឡើយហើយថាការកាត់សេចក្តីនៅតុលាការខេត្តកោះកុងគឺមានតែចៅក្រមមួយរូបជាអ្នកធ្វើសេចក្តីសម្រេចចិត្តដោយមិនមានការជជែកសួរដេញដោលនៃដំណើររឿងទប់ស្កាត់ការបំខ្សាច់នោះទេលោកសំចម្រើនប្រាប់អង្គសវនាការថាការសម្រេចមានចំណុចប្រហោងនៃនីតិវិធីដែលនាំឲ្យរំលោភសិទ្ធិជនរងគ្រោះលោកមេធាវីបន្តថាវាជាការមិនត្រឹមត្រូវទេដែលអัยការបានចោទថាសកម្មភាពកូនក្តីលោកគឺជាការគំរាមកំហែងដោយមានបញ្ជាអ្វីមួយនោះលោកបានតាំងជាសំណួរថាតើការគំរាមកំហែងបែបណាជនរងគ្រោះត្រូវមានលទ្ធផលបែបណាហើយបើរងគ្រោះនោះគឺកម្រិតណាលោកសំចម្រើនបានបន្តការអធិប្បាយរបស់លោកថាបើពិនិត្យទៅលើចម្លើយរបស់សាកសីដែលក្នុងនោះមានលោកអនភិរិយអតីតអភិបាលស្រុកបន្ទុំផ្សារគោនោះគឺលោកអនភិរិយក៏មិនបាននិយាយដល់ការគំរាមកំហែងហើយក៏មិនដឹងថានរណាមួយមានការភ័យខ្លាចនឹងសម្ដីរបស់សកម្មជនទាំង3នោះដែរលោកមេធាវីអះអាងថាសម្បីលោកពេជ្រស៊ីយ៉ុនប្រធានមន្ត្រីរ៉ែនឧស្សាហកម្មខេត្តកោះកុងក៏បាននិយាយថាសកម្មជននិងពលរដ្ឋបានត្រឹមស្នើឲ្យសឡង់ចេញពីកន្លែងបូមខ្សាច់បំណោះហើយមិនបានគំរាមកំហែងអ្វីនោះទេនៅក្នុងការថ្លែងបិទបញ្ចប់សេចក្តីអធិប្បាយអំពីហេតុការណ៍ដែលបានកើតឡើងនៅក្នុងព្រឹត្តិការណ៍ទប់ស្កាត់ការបូមខ្សាច់កាលពីឆ្នាំ2015នោះលោកសំចម្រើនបានលើកឡើងមេត្រាច្បាប់មួយចំនួននិងស្នើសុំឲ្យក្រុមប្រឹក្សាជំនុំជម្រះបដិសេធចោលការកាត់ទោសកូនក្តីទាំង3របស់លោកនិងឲ្យពួកគេទាំង3បានរួចផុតពីបទចោទលោកសំចម្រើនប្រាប់ក្រុមប្រឹក្សាជំនុំជម្រះថាខ្ញុំបានយល់ថាសកម្មភាពនេះជាសកម្មភាពមនុស្សធម៌និងស្រឡាញ់ធនធានធម្មជាតិលោកបានបន្តថាសកម្មភាពនេះគ្រាន់តែជាការឈឺឆ្អាលនិងជាសកម្មភាពយកចិត្តទុកដាក់លើផលប៉ះពាល់បរិស្ថានដោយខេត្តផ្សេងៗមិនសូវមានការបូមខ្សាច់តែកោះកុងគឺច្រើនកន្លែងលោកព្រះអញ្ញាចន្ទរារស្មីលើកឡើងថាជនជាប់ចោតប្រើពាក្យសម្ដីគំរាមម្ចាស់សាឡង់និងគំរាមឲ្យកម្មករចាក់ខ្សាច់ចេញពីសាឡង់លោកព្រះអញ្ញាអះអាងថាការបូមខ្សាច់នាពេលនោះគឺទទួលបានអញ្ញាប័ណ្ណពីរដ្ឋាភិបាលដូច្នេះក្រុមបុគ្គលនិងនីតិបុគ្គលឯកជនណាមួយគ្មានសិទ្ធិអំណាចទៅឃាត់សកម្មភាពនេះបានទេលោកព្រះអញ្ញាថ្លែងបន្តថាជនជាប់ចោតត្រីសូប៊ីគាសៀមសំណាងនិងសាន់ម៉ាឡាពិតជាបានគំរាមបុគ្គលិកឲ្យបើកសាឡង់ចេញពីកន្លែងបូមខ្សាច់លោកព្រះអញ្ញាចន្ទរារស្មីបានថ្លែងបញ្ជាក់ថាជនជាប់ចោតទាំង3បានគំរាមថាបើម្ចាស់សាឡង់មិនធ្វើតាមការចង់បានរបស់ជនជាប់ចោតទាំង3នោះទេគឺជនជាប់ចោតនិងដុតសាឡង់លោកព្រះអញ្ញាបានថ្លែងការពីក្រុមហ៊ុន Direct Access ដែលទទួលបានសិទ្ធិបូមខ្សាច់ស្របច្បាប់ថាទង្វើរបស់ជនជាប់ចោតទាំង3បានធ្វើឲ្យខូចខាតដល់ការអនុវត្តកុងត្រារបស់ក្រុមហ៊ុនរវាងអ្នកទិញនិងអ្នកលក់ហើយថាក្រុមហ៊ុនក៏អាចនឹងមានការទាមទារសំណងរដ្ឋបវេណីបន្ថែមផងដែរចំពោះការខូចខាតតាមរយៈការផ្អាកសកម្មភាពបូមខ្សាច់ដែលលោកអះអាងថាក្រុមហ៊ុនត្រូវជួលសាឡង់សម្រាប់បូមខ្សាច់ក្នុងមួយខែពី3000ទៅ4000ដុល្លារនៅក្រោយការស្ដាប់ការអធិប្បាយនានារបស់មេធាវីនិងអัยការអមតុលាការកំពូលក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការជាន់ខ្ពស់មួយនេះមិនមានការផ្ដល់សេចក្ដីអធិប្បាយអ្វីនោះឡើយហើយបានតម្រូវឲ្យសកម្មជនទាំង3មកស្ដាប់ការប្រកាសសាលីកានៅព្រឹកថ្ងៃសុក្រសប្ដាហ៍ក្រោយថ្លែងនៅក្រៅតុលាការកំពូលលោកសាន់ម៉ាឡាសកម្មជនមួយរូបក្នុងចំណោមសកម្មជនទាំង3រូបនោះបានប្រាប់ VOA ថាការបកស្រាយរបស់លោកព្រះអញ្ញានៃតុលាការកំពូលជុំវិញការគម្រាមដុតសាឡង់នោះគឺមិនត្រឹមត្រូវទេព្រោះគ្មានភស្តុតាងច្បាស់ណាមួយមកគាំទ្របានឡើយលោកយល់ថាតុលាការកំពូលលោកនឹងមិនតម្កល់សាលក្រមសាលាឧទ្ធរដែលនឹងបន្តទទួលស្គាល់បទចោទទៅលើសកម្មជនទាំង3ដែលត្រូវបានសម្រេចដោយតុលាការខេត្តកោះកុងនោះឡើយតុលាការមិនគួរតម្កល់ទេគួរតែផ្ដល់យុត្តិធម៌សម្រាប់ពួកយើងទាំង3នាក់ពីព្រោះអ្វីដែលពួកយើងធ្វើគ្រាន់តែជាផលប្រយោជន៍ដើម្បីសង្គមជាតិជាពិសេសប្រជាពលរដ្ឋដែលគាត់រស់នៅតាមបណ្ដោយដងព្រែកដែលរងបញ្ហាដោយសារការបង្ខ្វាច់ពីព្រោះបន្ទាប់ពីមានរឿងរ៉ាវនៃការតវ៉ាទាមទារនៅក្នុងខេត្តកោះកុងក៏ដូចជាការស៊ើបអង្កេតនិងស្រាវជ្រាវបាទក្រោយមកគឺរដ្ឋាភិបាលគាត់បានសម្រេចបាទបញ្ឈប់សកម្មភាពបូមខ្វាច់នៅក្នុងខេត្តកោះកុងដូច្នេះវាជាការសូមបង្ហាញថាអ្វីដែលយើងធ្វើគឺត្រឹមត្រូវហើយដើម្បីផលប្រយោជន៍ស្របច្បាប់នៃប្រជាពលរដ្ឋនិងប្រទេសជាតិយើងទៀតបាទលោកសឹងសែនករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកដែលបានចូលរួមតាមដានអង្គសវនាការក្តីក្តាំរបស់សកម្មជនទាំង3មានប្រសាសន៍ប្រាប់ VOA ក្រោយសវនាការថាសកម្មភាពបរិស្ថាននិយមរបស់សកម្មជនទាំង3គឺគួរត្រូវបានលើកទឹកចិត្តនិងកោតសរសើរហើយមិនគួរណាតបស្នងវិញនឹងការចាប់ឃុំខ្លួនដែលមិនសមហេតុផលនោះទេដោយការលើកឡើងរបស់មេតាវីបានការពារពួកគាត់នឹងវាជារឿងត្រឹមត្រូវហើយពីព្រោះការប្រើពាក្យសម្ដីគំរាមកំហែងវាទាល់តែការប្រើសម្ដីប្រើរបៀបម៉េច
ហើយទៅលើអ្នកណាអ្នកណារងផលប៉ះពាល់ហ្នឹងហើយដូចជាក់ស្ដែងយើងមើលឃើញថាតើពួកគាត់មានឥទ្ធិពលអីទៅគម្រាមថាអ្នកទាំងអស់ហ្នឹងដែលនៅក្នុងដើមបណ្ដឹងហ្នឹងយើងឃើញសិទ្ធិមានឈ្មោះសិទ្ធិជាអាជ្ញាធរជាន់ខ្ពស់នៅក្នុងខេត្តទៅទៀតហើយក្នុងហ្នឹងយើងឃើញមានខាងក្រុមហ៊ុនដែលបើយើងឃើញភាគីដែលថារងផលប៉ះពាល់ដែលជាកម្មកររបស់ក្រុមហ៊ុនហ្នឹងយើងអត់ឃើញថាឈ្មោះអីអ្នកណាហ្នឹងវាប្រកាសនៅក្នុងរឿងហ្នឹងលោកសំចម្រើនមេធាវីការពីក្តីរបស់ជនជាប់ចោតទាំង3ប្រាប់ VOA ក្រោយការតតាំងក្តីជាមួយអัยការថាលោកនៅតែជឿថាកូនក្តីលោកគ្មានកំហុសដដែលហើយការអះអាងនានារបស់លោកអัยការគឺជាការយល់ឃើញមួយជ្រុងក្នុងរឿងក្តីនេះនឹងជាសិទ្ធិក្នុងការធ្វើដីឋានរបស់គាត់តែសម្រាប់ខ្ញុំនៅយល់ថាអ្វីក៏ក្តីខ្ញុំធ្វើកន្លងមកគ្មានចេតនាទុច្ចរិតនឹងឲ្យសំទំនងដោយបាត់ចោតប្រកាន់ដែលមាននៅក្នុងស្តីសម្រាប់នេះពេលកន្លងមកនឹងទេសកម្មជនការពីបរិស្ថានទាំង3រូបត្រូវបានតុលាការខេត្តកោះកុងកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល18ខែកាលពីខែកក្កដាឆ្នាំ2016ពីបទគំរាមកំហែងនិងធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ជីអ្វីមួយប៉ុន្តែដោយសារពួកគេបានអនុវត្តទោសក្នុងពន្ធនាគារចំនួន10ខែនិង15ថ្ងៃហើយនោះតុលាការបានសម្រេចផ្ជួសទោសដែលនៅសេសសល់ហើយដោះលែងពួកគេឲ្យមានសេរីភាពវិញនៅខែកក្កដាឆ្នាំ2016ដដែលនោះការចាប់និងឃុំខ្លួនអ្នកទាំង3នេះគឺត្រូវបានធ្វើទៅតាមបណ្ដឹងរបស់ក្រុមហ៊ុន Direct Access ដែលគេដឹងថាមានការជួយជ្រោមជ្រែងពីអាជ្ញាធរស្រុកបទុមសាគររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ក្រុមស៊ើបតុលាការភ្នំពេញបានសម្រេចដាក់ស្ត្រីពពោះចំនួន33នាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យពីបទអំពើលួចជួញដូរមនុស្សសម្រាប់នាំឆ្លងដែនដោយក្នុងនោះស្ត្រីពពោះចំនួន32នាក់ត្រូវបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នការឃុំខ្លួនបែបនេះត្រូវបានអ្នកឃ្លាំមើលសិទ្ធិមនុស្សលើកឡើងថាធ្វើឲ្យប៉ះពាល់ដល់ស្ត្រីនិងកូនក្នុងផ្ទៃខណៈពួកគេមិនទាន់ត្រូវបានជំនុំជម្រះថាមានទោសនៅឡើយនោះកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅថ្ងៃសុក្រនេះស្ត្រីពពោះខ្មែរចំនួន33នាក់ត្រូវបានចៅក្រមស៊ើបសួរតុលាការភ្នំពេញសម្រាប់ដាក់ឲ្យស្ថិតក្រោមការពិនិត្យពីបទអំពើលួចជួញដូរមនុស្សសម្រាប់នាំឆ្លងដែនក្រោយពីអាជ្ញាធរបានបង្ក្រាបលើចំនួនពពោះចំនួនដែលគ្រប់គ្រងដោយជនជាតិចិនមួយកន្លែងក្នុងរាជធានីភ្នំពេញកាលពីចុងខែកន្លងទៅលោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានប្រាប់អ្នកសារព័ត៌មានតាមរយៈបណ្ដាញសង្គម Telegram នារសៀលថ្ងៃសុក្រនេះថាក្រោយពីបានសាកសួរនិងស្ដាប់ចម្លើយរបស់នារីពពោះចំនួន33នាក់ចៅក្រមស៊ើបសួរបានសម្រេចដាក់អ្នកទាំង33ក្រោមការពិនិត្យពីបទអំពើលួចជួញដូរមនុស្សសម្រាប់នាំឆ្លងដែនតាមមាត្រា16នៃច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទអ្នកនាំពាក្យរូបនេះបន្ថែមថាស្ត្រីពពោះចំនួន32នាក់ក្នុងចំណោម33នាក់នោះត្រូវបានដាក់ក្នុងការឃុំខ្លួនបណ្ដោះអាសន្នលោកសសេបញ្ជាក់ក្នុងន័យដើមថាជនត្រូវចោទដាក់ក្រោមការពិនិត្យមាន33នាក់តែសម្រេចឃុំខ្លួនបណ្ដោះអាសន្នចំនួន32នាក់ដោយម្នាក់ទៀតមិនទាន់បានបង្ហាញខ្លួននៅចំពោះមុខចៅក្រមស៊ើបសួរសម្រាប់កិច្ចពិភាក្សាដេញដោលចំពោះមុខកាលពីថ្ងៃទី21ខែមិថុនាកន្លងទៅនគរបាលការិយាល័យប្រឆាំងការជួញដូរមនុស្សខណ្ឌរុស្សីកែវបានចោះបង្ក្រាបករណីជួញដូរស៊ីឈ្នួលពពោះចំនួនដោយឃាត់ខ្លួនស្ត្រីខ្មែរមានផ្ទៃពោះចំនួន33នាក់ដែលកំពុងពពោះឲ្យជនជាតិចិននិងជនសង្ស័យប្រុសស្រីចំនួន5នាក់ក្នុងនោះមានជនជាតិចិនម្នាក់បន្ទាប់ពីមានការឆែកឆេរផ្ទះចំនួន2ក្នុងរាជធានីភ្នំពេញបើតាមលោកលីសុផាណាប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី28ខែមិថុនានេះថាមនុស្ស5នាក់ដែលរួមមានជនជាតិចិនម្នាក់នោះត្រូវបានចាប់ប្រកាន់ពីបទការជួញដូរមនុស្សដោយឆ្លងដែននិងបទអន្តរការីជាមួយស្ត្រីពពោះនិងត្រូវបានបញ្ជូនទៅចៅក្រមស៊ើបដើម្បីបន្តការស៊ើបសួរលោកសង្សានករណាមន្ត្រីអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាត6ប្រាប់ VOA នៅល្ងាចថ្ងៃសុក្រនេះថាការឃុំខ្លួនស្ត្រីដែលកំពុងមានផ្ទៃពោះជាបណ្ដោះអាសន្នដើម្បីស៊ើបសួរនិងធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ស្ត្រីនិងទារកក្នុងផ្ទៃលោកបន្ថែមថាតុលាការគួរអនុញ្ញាតឲ្យស្ត្រីមានផ្ទៃពោះទាំងនោះបាននៅក្រៅឃុំឬអាចមានវិធីផ្សេងដែលអាចសម្រួលដល់ពួកគេមុននឹងសាលក្រមចូលជាស្ថាពរយើងដឹងហើយនៅក្នុងមន្ទីរឃុំឃាំងវាមានផលលំបាកច្រើននៅក្នុងទីនោះទាំងសុខភាពគាត់បរិយាកាសអីផ្សេងៗខាងក្នុងហ្នឹងវាអត់មានភាពល្អប្រសើរទេហើយក៏វារំលោភ
ទៅលើសិទ្ធិរបស់ពួកគាត់នៅក្នុងពេលដែលចូលទៅក្នុងហ្នឹងហើយជាពិសេសក្មេងដែលនៅកំពុងតែលូតលាស់ក្នុងផ្ទៃបាទអញ្ចឹងវាជារឿងមួយដែលយើងមើលទៅវាមានភាពអមនុស្សធម៌បាទចំពោះការចាត់វិធានការរឿងហ្នឹងបាទនេះជាករណីទី2ហើយដល់ករណីនៃការពពោះចំនួនត្រូវបានបញ្ជូនមកកាត់ទោសនៅតុលាការកម្ពុជាបន្ទាប់ពីឆ្នាំមុនស្ត្រីជនជាតិអូស្ត្រាលីម្នាក់ឈ្មោះថាមីនិងជនជាតិខ្មែរ2នាក់ត្រូវបានតុលាការចោទប្រកាន់និងបញ្ជូនទៅឃុំឃាំងនៅពន្ធនាគាររដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2018នេះបានប្រកាសថាសេចក្តីព្រាងច្បាប់ពាក់ព័ន្ធនឹងការគ្រប់គ្រងសេវាពពោះកូនចំនួនដែលរដ្ឋាភិបាលចាប់ផ្ដើមពីគ្រោះកាលពីដើមឆ្នាំ2017ត្រូវបានពន្យាពេលដាក់ឆ្លងទៅគណៈរដ្ឋមន្ត្រីដើម្បីសិក្សាឲ្យកាន់តែលម្អិតបន្ថែមទៀតការតាក់តែងសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងសេវាពពោះកូនចំនួននេះធ្វើឡើងក្រោយពីអាជ្ញាធរបានចាប់ខ្លួនស្ត្រីជនជាតិអូស្ត្រាលីម្នាក់និងពលរដ្ឋខ្មែរ2នាក់កាលពីឆ្នាំ2016ដោយចោទពីបទធ្វើជាអន្តរការីរវាងអ្នកសុំហើយនឹងស្ត្រីពពោះនិងសុំឲ្យផ្ដល់ឯកសារដោយទុច្ចរិតក្រោយពួកគេបានផ្ដល់សេវានេះសាលាដំបូងរាជធានីភ្នំពេញកាលពីដើមខែសីហាឆ្នាំ2017បានសម្រេចឲ្យអ្នកទាំង3ជាប់ពន្ធនាគាររយៈពេល18ខែពាក់ព័ន្ធនឹងសំណុំរឿងជួលស្ត្រីខ្មែរឲ្យពពោះចំនួនគណៈដាល់ច្បាប់ពាក់ព័ន្ធនឹងការពពោះចំនួននៅមិនទាន់កើតមាននៅឡើយចាប់ពីឆ្នាំ2015មកកម្ពុជាបានក្លាយជាគោលដៅដ៏ពេញនិយមមួយសម្រាប់ឪពុកម្ដាយដែលមានបំណងស្វែងរកឲ្យមានការស៊ីឈ្នួលពពោះចំនួនបន្ទាប់ពីសេវាកម្មនេះត្រូវបានហាមប្រាមក្នុងប្រទេសថៃឥណ្ឌានិងនេប៉ាល់បើតាមរបាយការណ៍ឆ្នាំ2017និងលើកទិសដៅឆ្នាំ2018របស់គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សដែលត្រូវបានផ្សព្វផ្សាយកាលពីចុងខែមិថុនានេះបានបង្ហាញថាបទល្មើសជួញដូរមនុស្សនិងអាជីវកម្មផ្លូវភេទក្នុងឆ្នាំ2017មានការកើនឡើងបើធៀបនឹងឆ្នាំ2016ដោយសារមានបញ្ហាប្រឈមនិងខ្វះខាតមួយចំនួនដូចជាអូក្រិដ្ឋជនមានល្បិចកលខ្ពស់ការត្រួតពិនិត្យនិងគ្រប់គ្រងពលករចំណាក់ស្រុកតាមព្រំដែនមិនទាន់បានល្អមន្ត្រីមួយចំនួននៅខ្វះខាតការពង្រឹងសមត្ថភាពជាដើមរីឯការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានបទសម្ភាសន៍អំពីគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសគ្រោងនឹងធ្វើបាតកម្មជាច្រើនកន្លែងនៅថ្ងៃទី28និងទី29ខែកក្កដាខាងមុខនេះដើម្បីសម្ដែងការជំទាស់នឹងការបោះឆ្នោតនៅកម្ពុជាតទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកត្រឹមនឹងប្រកាសឈ្មោះឥសរជនដែលលោកនឹងស្នើឲ្យកាន់តំណែងជាចៅក្រមតុលាការកំពូលសហរដ្ឋអាមេរិកជំនួសលោកអានតូនីខេនណេឌីលោកអភិបាលក្រុងឡុងដ្រនិយាយថាក្រុមបាតកោអាចបង្ហោះបាឡុងរូបលោកត្រឹមជាទរក់នៅពេលធ្វើបាតកម្មនៅខែទី13ខែកក្កដាប្រទេសប៉ាគីស្ថានបានបំពេញមុខនីតិ1ក្នុងការធ្វើឲ្យមានកិច្ចជួបបាញ់គ្នានៅពេលបនអេតអាចក្នុងប្រទេសអាហ្វហ្គានីស្ថានតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកចា៎អរគុណលោកប្រធានាធិបតីដូណាល់ត្រាំនឹងប្រកាសអំពីអ៊ីស្រាអែលដែលលោកនឹងស្នើឈ្មោះឲ្យកាន់តំណែងជាចៅក្រមតុលាការកំពូលសហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទខាងមុខនេះនៅម៉ោង9យប់ទៅនឹងម៉ោង1ព្រឹកម៉ោងសកលនៅពេលលោកធ្វើដំណើរតាមយន្តហោះ Air Force One ទៅកាន់ការប្រជុំរ៉ាលីមួយក្នុងរដ្ឋ Montana លោកត្រឹមបាននិយាយប្រាប់ពួកអ្នកកាសែតថាលោកនឹងសម្រេចចិត្តនៅថ្នាក់ទឹកអំពីនរណាដែលលោកចង់តែងតាំងឲ្យកាន់តំណែងជំនួសលោក Anthony Kennedy ជាក្រុមតុលាការកំពូលដែលនឹងចូលនិវត្តន៍លោកត្រឹមបានថ្លែងថាខ្ញុំយល់ថាខ្ញុំនឹងជម្រុះបេក្ខជនឲ្យនៅត្រឹម4នាក់ហើយខ្ញុំគិតថាក្នុងបណ្ដាបេក្ខជន4នាក់នេះខ្ញុំនឹងជម្រុះឲ្យមកនៅត្រឹម3នាក់ឬ2នាក់សិទ្ធិញៀនបាននិយាយការពិធីអង្គថាលោកត្រឹមបានសភាបេក្ខជន4នាក់ហើយដែលទាំងអស់គ្នានោះជាចៅក្រមសាលាឧទ្ធរសហព័ន្ធVOA
លោកអភិបាលក្រុងឡូដបានយល់ព្រមដល់សំណើសុំមួយរបស់ក្រុមបាតុករដើម្បីបង្ហោះបាល់ឡុងមួយមានរូបរាងដូចលោកដូណាល់ត្រាំជាទីរក់ខឹងសម្បាម្នាក់ស្លៀកក្រណាត់កន្ទបលិមុខទីរក់ពណ៌ស្លាទុំនៅក្នុងឱកាសដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិករូបនេះក្នុងរាជធានីនៃប្រទេសអង់គ្លេសនៅសប្តាហ៍ក្រោយបាល់ឡុងរូបលោកត្រាំជាទីរក់នេះនឹងត្រូវបង្ហោះលើអាកាសភីនៃប្រទេសអង់គ្លេសនៅចន្លោះម៉ោង9កន្លះព្រឹកនិងម៉ោង11កន្លះព្រឹកតាមពេលវេលាក្នុងមូលដ្ឋាននៅថ្ងៃទី13ខែកក្កដានៅពេលធ្វើបាតកម្មមួយដែលមានកំណត់ធ្វើជាមុនការិយាល័យរបស់លោកសាឌីកខាន់អភិបាលក្រុងឡូដបាននិយាយការពីថ្ងៃប្រហោះថាលោកអភិបាលក្រុងគ្រប់គ្រងដល់សិទ្ធិនៃការធ្វើបាតកម្មដោយសន្តិវិធីហើយលោកយល់ថាបាតកម្មនេះអាចមានទម្រង់ផ្លាច់ផ្លាច់ច្រើនអាយអក្រតទូតនៃប្រទេសអាហ្វហ្គានីស្ថានប្រចាំទីក្រុងអ៊ីស្លាមាបាតបាននិយាយការពីថ្ងៃប្រហោះថាប្រទេសប៉ាគីស្ថានបានបំពេញមុខនីតិសំខាន់មួយក្នុងការធ្វើឲ្យមានកិច្ចជប់បាញ់គ្នាមួយកាលពីខែមិថុនាដែលរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានធ្វើជាមួយពួកតាលីបានដើម្បីអនុញ្ញាតឲ្យប្រទេសនេះប្ររូបបុណ្យអ៊ីដនៃសាសនាអ៊ីស្លាមដោយសន្តិវិធីនៅក្នុងសន្និសីទមួយថ្ងៃរៀបចំដោយវិទ្យាស្ថានស្រាវជ្រាវជីណាមានមូលដ្ឋាននៅក្នុងទីក្រុងអ៊ីស្លាមាបាទលោកឯកអគ្គរដ្ឋទូតអាហ្វហ្គានីស្ថានហាសរ៉ាត់អូម៉ាហ្សាខាល់វ៉ាល់បាននិយាយថាការឈប់បាញ់គ្នាកាលពីពេលថ្មីៗនេះខ្ញុំគួរទទួលស្គាល់ថាគឺប្រទេសប៉ាគីស្ថានដែលមានមុខនីតិក្នុងការនេះយើងសូមដឹងគុណដល់ការនេះលោកក៏បានអរគុណប្រទេសប៉ាគីស្ថានជាមុនសម្រាប់អ្វីដែលលោកបាននិយាយថាអាចជាមុខនីតិរបស់ប៉ាគីស្ថានប្រសិនបើមានកិច្ចឈប់បាញ់គ្នាជាអចិន្ត្រៃយ៍ចំណាត់ការនេះបានធ្វើឲ្យទំនាក់ទំនងរអាក់រអួលរវាងប្រទេសប៉ាគីស្ថាននិងប្រទេសអាហ្វហ្គានីស្ថានជិត2ឆ្នាំមកហើយនោះមានភាពល្អប្រសើរជាងមុនអង្គភាពពុករលួយនិងចំនួនជាមួយពួកឧទាមគ្រប់គ្រងដោយប្រទេសរុស្ស៊ីនៅក្នុងផ្នែកកកើតនៃប្រទេសអ៊ុយក្រែនស្ថិតនៅលើគេក្នុងរបៀបវិរៈនៅពីសន្និសីទកំពូលមួយរវាងប្រទេសអ៊ុយក្រែននិងសហភាពអឺរ៉ុបនឹងមានធ្វើនៅថ្ងៃច័ន្ទក្នុងទីក្រុងប្រ៊ុកសែលប្រទេសបែលហ្ស៊ិកកាលពីខែឧសភាសហភាពអឺរ៉ុបបានយល់ព្រមផ្តល់កញ្ចប់ជំនួយហិរញ្ញវត្ថុមានទឹកប្រាក់$1,200,000,000ឲ្យប្រទេសអ៊ុយក្រែនអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិនិងសហភាពអឺរ៉ុបទាមទារឲ្យមានកំណែទម្រង់ស៊ីជម្រៅដល់អភិបាលកិច្ចនិងប្រព័ន្ធតុលាការជាធ្នូនឹងការផ្តល់ប្រាក់នេះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏កំណែទម្រង់ប្រព័ន្ធតុលាការបានគាំងដំណើរនេះជាមតិរបស់លោកសាស្ត្រាចារ្យ Andrew Wilson នៃផ្នែកសិក្សាអំពីប្រទេសអ៊ុយក្រែននៅ University College ក្នុងទីក្រុង London ប្រទេសអង់គ្លេសលោកសាស្ត្រាចារ្យ Wilson បានមានប្រសាសន៍ថាលោកអ្នកមានអ្វីដែលហៅថាការិយាល័យជាតិប្រឆាំងនឹងអំពើពុករលួយការិយាល័យនេះដាច់ដោយឡែកពីពួកប៉ូលីសពុករលួយពួកគេអាចធ្វើការបានល្អប្រសើរការិយាល័យនេះមានភាពឯករាជ្យក៏ប៉ុន្តែការិយាល័យនេះមិនអាចដាក់គុកពួកជនទុច្ចរិតដោយគ្មានការកែតម្រង់តុលាការបានទេពួកគេធ្វើការងារពួកគេក៏ប៉ុន្តែតុលាការបើកឲ្យពួកទុញបើកឲ្យពួកជនទុច្ចរិតរួចខ្លួនដោយគ្មានទោសពៃអ្វីឡើយអ្នកមុខទឹកថៃម្នាក់បានបាត់បង់ជីវិតនៅក្រោយដែលលោកគ្មានអុកស៊ីហ្សែននៅពេលដែលលោកជួយសង្គ្រោះកុមារ12នាក់និងគ្រូបង្វឹកកីឡាបាល់ទាត់របស់ពួកគេដែលជាប់គាំងនៅខាងក្នុងរូងភ្នំឈ្មោះថាំលួងនៅក្នុងផ្នែកខាងជើងនៃប្រទេសថៃនេះបើតាមការប្រាប់ឲ្យដឹងដោយមន្ត្រីថៃម្នាក់នៅថ្ងៃសុក្រនេះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសក្រុងនឹងធ្វើបាតកម្មជាច្រើនកន្លែងនៅថ្ងៃទី28និងទី29ខែកក្កដាដើម្បីសម្ដែងការជំទាស់នឹងការបោះឆ្នោតនៅកម្ពុជានិងទាមទារឲ្យអន្តរជាតិមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះពួកគេក៏បន្តអំពាវនាវដល់ពលរដ្ឋកុំឲ្យទៅបោះឆ្នោតដើម្បីបង្ហាញការប្រឆាំងនឹងការបោះឆ្នោតនេះផងដែរ
តទៅនេះសំលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកអង្គរទ្ធីប្រធានគណៈបកសង្គ្រោះជាតិនៅអាមេរិកនិងលោកអៀចាន់ណាអគ្គលេខាធិការនៃក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាក្នុងពេលដែលលោកទាំងពីរអញ្ជើញមករដ្ឋធានី Washington កាលពីពេលថ្មីថ្មីនេះបាទសូមជម្រាបសួរប្រិមិត្តនៅថ្ងៃនេះខ្ញុំមានកិត្តិយសដោយលោកអង្គរទ្ធីដែលជាប្រធាននៃគណៈបកសង្គ្រោះជាតិនៅអាមេរិកនិងលោកអៀចាណាដែលជាអគ្គលេខាធិការនៃក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលមានមូលដ្ឋាននៅប្រទេសណ័រវេសបានចូលមកក្នុងស្ទូឌីយោដើម្បីផ្ដល់បទសម្ភាសន៍តកតងនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបាទសូមជម្រាបសួរលោកទាំងពីរបាទបាទជម្រាបសួរបងកំសែងហើយមានកិត្តិយសណាស់បាទបានចូលរួមក្នុងវចុសម្លេងសហរដ្ឋអាមេរិកបាទបាទសូមជម្រាបសួរបងកំសែងបាទបាទសូមអរគុណលោកទាំងពីរឥឡូវខ្ញុំសូមងាកមកខាងលោកអង្គរទ្ធីមុនដែលជាប្រធានគណៈបក្សសង្គ្រោះជាតិនៅអាមេរិកបាទលោកមកដល់ពេលនេះគឺស្ថានភាពនយោបាយហាក់ដូចជាមិនថបថយទេគឺដំណើរការធម្មតាដែលមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមប្រគួតនៅក្នុងការបោះឆ្នោតទេទោះបីជាគណៈបក្សសង្គ្រោះជាតិនឹងបានធ្វើសម្បទានថាឲ្យទៅចូលពេលណាក៏ព្រមដែរដើម្បីរៀបចំខ្លួនចូលរួមការបោះឆ្នោតមិនចង់ឲ្យមានវិបត្តិនៅកម្ពុជាហើយក៏បានធ្វើបាតកម្មជាបន្តបន្ទាប់ទាំងនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបនិងនៅជប៉ុននៅកូរ៉េខាងត្បូងឯជាដើមប៉ុន្តែតើមកដល់ម៉ោងនេះតើជំហរគណៈបក្សសង្គ្រោះជាតិប្រកាន់យកយ៉ាងម៉េចទៀតហើយបាទជំហរគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើសកម្មភាពទោះបីជាគណៈបក្សសង្គ្រោះជាតិគ្មានឈ្មោះនៅក្នុងការបោះឆ្នោតក៏ដោយក៏តែសំខាន់គឺថាយើងនឹងធ្វើបន្តធ្វើបាតកម្មហើយនឹងជំនួសជាមួយអង្គការនៅប្រទេសនានាដែលគាំទ្រនៅលទ្ធិប្រជាធិបតេយ្យដើម្បីមិនទទួលស្គាល់ការបោះឆ្នោតបាទបាទពេលបច្ចុប្បន្ននេះខ្ញុំឃើញខាងគណៈបក្សសង្គ្រោះជាតិបានធ្វើយុទ្ធនាការមួយគឺម្រាមដៃស្អាតដែលជាឈ្មោះថ្មីក្រោយពីលោកសំរងស៊ីបានប្រកាសថានៅផ្ទះឈ្នះឯងឬនៅផ្ទះឈ្នះស្អាតអីហ្នឹងបាទតើលោកយល់ថាយុទ្ធនាការនេះនឹងមានប្រសិទ្ធភាពក្នុងការអំពាវនាវឬក៏ជំរុញទឹកចិត្តពលរដ្ឋមិនឲ្យទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះទេបាទបាទប្រកាសជាមានប្រសិទ្ធភាពល្អព្រោះជាពិសេសបងប្អូនយើងដែលនៅមានចំនួនជឿជាក់លើគណៈបក្សសង្គ្រោះជាតិនៅប្រទេសកម្ពុជាជាងមាន3លានសម្លេងហ្នឹងបាទហើយនេះគឺជាយុទ្ធនាការមួយដើម្បីថ្មីជៀសវាងនឹងការបញ្ហាផ្សេងផ្សេងក្នុងពេលក្នុងការបោះឆ្នោតនឹងម្លោះហើយយុទ្ធនាការរៀបដៃស្អាតគឺជាយុទ្ធនាការអហិង្សាមួយដែលផ្ដល់នៅបងប្អូននៅមតិដល់បងប្អូនយើងថាគេធ្វើពាក្យពីការមិនចូលរួមការបោះឆ្នោតដោយសារតែគ្មានវត្តមានគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សដែលគេមានទីសង្គមទីបំផុតក្នុងការដឹកនាំប្រទេសទៅថ្ងៃមុខបានសូមអរគុណលោករទ្ធីឥឡូវខ្ញុំសូមងាកមកលោកអៀចាណាវិញម្ដងដែលជាស្ទាបថ្នាក់ដឹកនាំជំនាន់ក្រោយហើយលោកបានធ្វើកិច្ចការពាក់ព័ន្ធនឹងរឿងនយោបាយនៅក្នុងប្រទេសកម្ពុជានេះជាច្រើនមកហើយលោកចាណាតើលោកដែលរំពឹងទេថាស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាអាចនឹងវិលត្រឡប់ថយក្រោយមកដល់ដំណាក់កាលនេះឡើងវិញក្នុងរយៈពេលប្រហែលឆ្នាំដែលលោកសង្កេតការណ៍ហ្នឹងបាទបាទសូមអរគុណសូមជម្រាបសួរលោកស្រីបងប្អូនជនជាតិទាំងអស់ជាទីគោរពតកតងទៅនឹងការរំពឹងទុកកន្លងមកនេះខ្ញុំតែងឃើញថាប្រទេសកម្ពុជាមានព្រឹត្តិការណ៍អាក្រក់អាក្រក់ជាច្រើនដងមកហើយនៃការដែលលោកហ៊ុនសែនបានធ្វើរដ្ឋប្រហារទម្លាក់មេដឹកនាំដូចជានាយករដ្ឋមន្ត្រីទី1ហើយនឹងការដែលបង្ក្រាបចំពោះអ្នកប្រជាធិបតេយ្យជាច្រើនលើកច្រើនសារដូចជារូបខ្ញុំក៏ដូចជាមិត្តរួមការងារនៅក្នុងចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យរបស់យើងទាំងអស់គ្នាពីដើមមកតែងតែធ្វើបាតកម្មគេតែងតែវាយបង្ក្រាបហើយចលនាកម្មករជាដើមនេះប៉ុន្តែឃើញថាកន្លងមកវាមិនដល់ថ្នាក់ការដែលទៅរំលាយគណៈបកប្រឆាំងមួយចោលទាំងស្រុងរបៀបនេះហើយក៏ចាប់មេដឹកនាំគណៈបកប្រឆាំងអ្នកនយោបាយប្រឆាំងដាក់ពន្ធនាគារមិនខ្ចីដោះលែងមិនខ្ចីអើពើចំពោះការដែលអន្តរជាតិស្ដីបន្ទោសរបៀបនេះដូច្នេះខ្ញុំពីដើមឡើយខ្ញុំតែងតែគិតថាលោកហ៊ុនសែនហាក់ដូចជានៅគិតអំពីលទ្ធិប្រជាធិបតេយ្យអីចង់ស្ដារមុខស្ដារមាត់ខ្លះដែរប៉ុន្តែពេលនេះគឺជាពេលមួយដែលជាអាយុជីវិតសំខាន់ណាគឺថាលោកហ៊ុនសែនអត់ចង់ឲ្យមានលទ្ធិប្រជាធិបតេយ្យគាត់ហើយបានជាលោកហ៊ុនសែនមិនចង់ឲ្យមានលទ្ធិប្រជាធិបតេយ្យនេះតាមទស្សនៈរបស់លោកនោះបាទអ្វីដែលសំខាន់គាត់ដឹងថាបើមានលទ្ធិប្រជាធិបតេយ្យគឺគាត់ពិបាកនឹងកាន់អំណាច
ពីព្រោះនៅក្នុងសង្គមប្រជាធិបតេយ្យគឺគេត្រូវផ្ដល់សេរីភាពសារព័ត៌មានផ្ដល់សេរីភាពក្នុងការបញ្ចេញមតិតាមរយៈគ្រប់រូបភាពដូចជាមានអង្គការសង្គមស៊ីវិលចូលរួមធ្វើកិច្ចការងារមានអង្គការសារព័ត៌មានហើយនិងគណៈបកនយោបាយចម្រុះដែលមានសេរីភាពក្នុងការចូលរួមប្រកួតប្រជែងដោយស្មារតីភាពដោយយុត្តិធម៌ដូច្នេះបើកាលណាស្ថានភាពធ្លាក់ដល់នេះមានន័យថាគាត់អត់ចង់បានពីព្រោះគាត់ដឹងថាបើមានរបៀបនោះទៅគឺគាត់អត់មានឱកាសក្នុងការនៅក្រែងអំណាចបានតទៅមុខទៀតទេហើយជាពិសេសអ្វីដែលយើងសង្កេតឃើញច្បាស់បំផុតនោះគឺគាត់ដឹងអំពីកម្លាំងរបស់គណៈបកសង្គ្រោះជាតិដែលមានសក្តានុពលធំធេងអាចនឹងទទួលជ័យជំនះដោយស្រួលដោយងាយនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018នេះដូច្នេះគាត់ត្រូវតែរួតរះកំទេចត្រូវរួចរះសម្រាប់គណៈបកសង្គ្រោះជាតិដើម្បីគាត់បានក្រាញអំណាចតទៅមុខទៀតដូច្នេះសរុបសេចក្តីទៅគឺដើម្បីតែអំណាចនិងផលប្រយោជន៍សម្រាប់តែគាត់និងក្រុមគ្រួសារតែប៉ុណ្ណោះបាទបាទសូមអរគុណលោកចន្ទាដែលបានបកស្រាយពីរឿងគ្រោះថ្នាក់នៃលទ្ធិប្រជាធិបតេយ្យខ្ញុំសូមលើកមកលោកអង្គរដ្ឋាភិបាលវិញម្ដងពាក់ព័ន្ធនឹងការស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាលោកសមាជិកសភាថេតយូហូរបស់សហរដ្ឋអាមេរិកបានចាប់ផ្ដើមឲ្យមានសេចក្តីព្រៀងច្បាប់មួយគឺសេចក្តីព្រៀងច្បាប់លេខ5754ដើម្បីនាំយកលទ្ធិប្រជាធិបតេយ្យទៅប្រទេសកម្ពុជាវិញហើយកាលពីចុងខែមិថុនានេះលោកបានចេញនៅកាតាសាមួយដើម្បីជំរុញឲ្យសមាជិកសភាសហរដ្ឋអាមេរិកនឹងបាទចូលរួមបោះឆ្នោតក្រោយពីសេចក្តីព្រៀងច្បាប់នេះបានឆ្លងកាត់ដំណាក់កាលបន្ទាប់គឺគណៈកម្មាធិការកិច្ចការបរទេសបានអនុម័តហើយនៅក្នុងចំណុចដែលលោកថិតយូហូបានសង្កត់ធ្ងន់គឺមានពីរចំណុចទី1គឺការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យដែលជាតម្លៃមួយរបស់សហរដ្ឋអាមេរិកបានគោរពហើយនឹងយល់ឃើញថាលទ្ធិប្រជាធិបតេយ្យនេះនឹងមានផលប្រយោជន៍ទៅដល់សន្តិសុខជាតិផងដែរចុះដោយឡែកនៅក្នុងប្រទេសកម្ពុជាតើលោកយល់ថាអ្វីដែលលោកហ៊ុនសែនកំពុងធ្វើនេះវាមានការគម្រាមកំហែងយ៉ាងម៉េចដែរទៅដល់កម្រិតនៃសន្តិសុខនៅថ្នាក់តំបន់នោះបាទបាទនេះគឺជាឱកាសដ៏ល្អមួយក្នុងការឆ្លើយតបនៅអ្វីដែលលោកថេជហូបានលើកឡើងជាពិសេសដល់របបលោកហ៊ុនសែនហើយក៏សូមអរគុណគាត់និងសភាផ្សេងៗដែល sponsor the bill 5754នេះដែរគឺបងប្អូនខ្មែរយើងគ្រប់ទីកន្លែងនៅសហរដ្ឋអាមេរិកកំពុងតែទូរស័ព្ទយ៉ាងកកកទៅសភារបស់គេនីមួយៗតាមតំបន់ដើម្បីឲ្យគាំទ្រនៅសេចក្តីព្រៀងច្បាប់5754នេះបាទរឿងដែលលទ្ធិប្រជាធិបតេយ្យថ្ងៃយើងឃើញហើយថាលទ្ធិប្រជាធិបតេយ្យគឺកើតឡើងអំពីការចូលរួមការបញ្ចេញមតិផ្សេងៗការបោះឆ្នោតដោយសារីនជាធរហើយសម្ងាត់គឺឃើញហើយថាគណៈបកដ៏ធំបំផុតរបស់ដែលជាគូបដិបកដ៏សំខាន់នៅក្នុងប្រទេសកម្ពុជាគណៈបសុគោជាតិត្រូវបានតឡាករស់ក្នុងខ្សែរំលាយចោលដោយគ្មានមូលដ្ឋានច្បាស់លាស់ហើយព្រមទាំងប្រធានរបស់គណៈបសុគោជាតិក៏ត្រូវជាប់ពន្ធនាគារជិតមួយឆ្នាំហើយហើយបងប្អូនយើងតាមប្រព័ន្ធសារព័ត៌មានឯករាជ្យតាមសកម្មជនដីធ្លីសកម្មជនអបជាតិបតៃផ្សេងផ្សេងក៏ជាប់ពន្ធនាគារដោយគ្មានមូលដ្ឋានច្បាស់លាស់ផងដែរអញ្ចឹងគឺយើងឃើញថាការបំពុតសេរីភាពក្នុងការបញ្ចេញមតិក្តីក្នុងការធ្វើការឃោសនាក្នុងការធ្វើនយោបាយក្តីគឺជាខុសធ្ងន់ណាស់ចំពោះលទ្ធិប្រជាធិបតេយ្យជាពិសេសនៅក្នុងថ្ងៃស្អែកនេះជាថ្ងៃដែលប្រទេសអាមេរិកចាប់ផ្ដើមធ្វើនាំគ្នាសប្បាយរីករាយអបអរសាទរបុណ្យឯករាជ្យរបស់គេថ្ងៃទី4ខែកក្កដាគឺជាពេលវេលាបំផុតដែលបងប្អូនយើងត្រូវតែយល់ថាហេតុអ្វីបានប្រទេសគេប្រកាន់ភ្ជាប់នៅលទ្ធិប្រជាធិបតេយ្យបានភ្ជាប់ខ្លួនគឺដោយសារតែគេមានជំនឿជឿជាក់នៅលើឋានៈរបស់គេដែលផ្ដល់សិទ្ធិសេរីភាពជឿជាក់លើកងកម្លាំងអាវុធរបស់គេដែលការពាររដ្ឋធម្មនុញ្ញរបស់គេជឿជាក់ទៅលើប្រព័ន្ធតុលាការគេដែលតែងតែស្វែងរកនៅរោគយុទ្ធធរជូនជនក្នុងគ្រោះតែចំពោះប្រទេសកម្ពុជាយើងប្រព័ន្ធទាំង3ប្រព័ន្ធនៅប្រទេសកម្ពុជាគឺអត់មានសិទ្ធិសេរីភាពទេក្នុងការធ្វើអ្វីមួយគឺនៅក្រោមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអស់ម្ល៉េះហើយតឡាកាក៏តាមជាលោកនាយករដ្ឋមន្ត្រីប្រព័ន្ធនីតិប្រតិបត្តិក៏តាមលោកនាយករដ្ឋមន្ត្រីអញ្ចឹងអ្វីគឺថាសុទ្ធតែនៅក្រោមការចង់បានចង់អ្វីឲ្យតែ
នាយករដ្ឋមន្ត្រីហ៊ុនសែនចង់បានអ្វីគឺតែងតែបានសម្រេចនោះបាទសូមងាកមកលោកចាណាវិញម្ដងលោកចាណាដែលតាមដានតាំងពីសភាពការនយោបាយតាំងពីភូមិសាស្ត្រនយោបាយជាពិសេសឥទ្ធិពលប្រទេសជិតខាងប្រទេសចិនឯនៅតំបន់ឯហ្នឹងតើលោកមើលឃើញយ៉ាងម៉េចដែរតួនាទីរបស់ចិននៅក្នុងការប៉ះពាល់ទៅដល់អ្វីដែលជាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានេះបាទបាទសូមអរគុណចិនគឺជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរណាស់ចំពោះអាយុជីវិតរបស់ប្រទេសជាតិរបស់យើងខ្ញុំនិយាយបែបនេះមិនមែនចង់មានន័យថាចិនទៅទន្ទ្រានយកទឹកដីដោយប្រទេសយួនទេប៉ុន្តែចិនអាចនឹងកាន់កាប់នៅទឹកដីកន្លែងសំខាន់សំខាន់មួយចំនួនជាក់ស្ដែងដូចជារឿងនៅស្រីលង្កាជាដើមនេះដែលយើងឃើញហើយអត់មានអ្វីសងបំណុលគេអញ្ចឹងមានតែកាត់គេដំណែលរបស់ឪពុកម្ដាយរបស់ខ្លួនយកទៅឲ្យសងគេទៅមានន័យថាលោកហ៊ុនសែនទៅយកលុយរបស់គេមកច្រើនសន្ធឹកសន្ធាប់ដើម្បីឲ្យតែខ្លួនឯងជីវិតនយោបាយខ្លួនឯងរស់ហើយនឹងបន្តកាន់អំណាចក្តោបក្តាប់អំណាចតទៅមុខទៀតដល់ពេលទីបំផុតអត់មានអ្វីសងគេគឺចិននឹងត្រូវរឹបអូសម្ដងម្ដុំម្ដងម្ដុំដូចជាកំពុងសោមជាកលែងដែលចិនចាប់អារម្មណ៍បំផុតដូច្នេះអាយុជីវិតលទ្ធិប្រជាធិបតេយ្យការគ្រប់សិទ្ធិមនុស្សនៅកម្ពុជានេះគឺគ្មានសង្ឃឹមទេបើសិនជាដរាបណាលោកហ៊ុនសែនយកកម្ពុជាទៅអែបជាប់ចិនខ្លាំងរបៀបនេះលោកខកចិត្តឯងពីព្រួយខ្ញុំធ្លាប់ដឹងថាខាងចលនាលោកហ្នឹងកាលពីនៅជានិស្សិតហ្នឹងក៏ធ្លាប់ធ្វើបាតកម្មប្រឆាំងវៀតណាមឥឡូវស្អាប់តែមានលេចចេញមើលពីរឿងចិនរឿងអីទៀតបាទជាការពិតជាខកចិត្តខ្លាំងណាស់មិនត្រឹមតែប្រឆាំងវត្តមានមេដឹកនាំយួនមកកម្ពុជាម្ដងទេសូម្បីតែមេដឹកនាំចិនហ្នឹងក៏យើងប្រឆាំងពីព្រោះចិនគ្រប់គ្រងរបបខ្មែរក្រហមដែលនាំឲ្យមានការកាប់សម្លាប់ខ្មែរអស់រាប់លានអ្នកអញ្ចឹងយើងមិនគ្រប់គ្រងចំពោះអ្នកទាំងឡាយណាដែលមកគ្រប់គ្រងមេដឹកនាំកម្ពុជាឲ្យកាប់សម្លាប់ប្រជាពលរដ្ឋទេបាទអញ្ចឹងបាទលោករដ្ឋាភិបាលត្រឡប់មកសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកនេះវិញម្ដងខ្ញុំដឹងថាខាងគណៈបកនឹងមានគម្រោងធ្វើបាតកម្មនៅពេលខាងមុខលោកអាចបញ្ជាក់បន្ថែមពីផែនការនឹងថាតើធ្វើយ៉ាងម៉េចហើយនឹងមានការចង់បានយ៉ាងម៉េចទៀតទេបាទបាទនៅក្នុងកម្ហាធ្វើបញ្ចេញមតិដើម្បីតស៊ូមតិនៅខាងក្រៅប្រទេសនេះមិនទទួលស្គាល់ការបោះឆ្នោតនិងជំរុញឬក៏បំពាក់អំពាន់ស្មារតីបងប្អូននៅប្រទេសកម្ពុជាកុំឲ្យចេញមកបោះឆ្នោតនឹងគឺថាយើងបានធ្វើមហាបាតកម្មទូទាំងគ្រប់ទីកន្លែងដែលមានគណៈបក្សសង្គមជាតិឬខ្មែរយើងរស់នៅជាពិសេសនៅក្នុងសហរដ្ឋអាមេរិកនិងកាណាដាយើងរៀបចំធ្វើ4កន្លែងបាទនៅខាងផ្នែកតំបន់ខាងកើតនៅសហរដ្ឋអាមេរិកគឺយើងជួបជុំគ្នាធ្វើមហាបាតកម្មនៅឯរដ្ឋធានី Washington ដែលមានការចូលរួមពីថ្នាក់ដឹកនាំផ្សេងៗទៅតាមតំបន់នេះមកចូលរួមផងដែរហើយនៅខាងបែកខាងលិចគឺយើងធ្វើពីកន្លែងគឺនៅ California យើងធ្វើនៅរដ្ឋធានីធំរបស់គេគឺ Sacramento ហើយនៅឯរដ្ឋ Washington គឺថាយើងធ្វើនៅឯទីក្រុងដំបងរបស់គេគឺទីក្រុង Olympia បាទនេះគឺជាគម្រោងរបស់យើងហើយក្នុង Olympia គឺមានការចូលរួមពីខ្មែរយើងនៅកាណាដាពី Vancouver ផងដែរហើយនៅប្រទេសកាណាដាក៏ធ្វើធំមួយនៅឯMontreal បាទនៅថ្ងៃជាមួយគ្នាពេលជាមួយគ្នាគឺម៉ោងថ្ងៃទី28ខាងមុខនេះបាទ28និង29 28 28នៅខាងតំបន់តូចៗប៉ុន្តែនៅ Washington រដ្ឋនីវ៉ាសិនយឺថ្ងៃ29ពួកយើងធ្វើពីយុគផងដើម្បីតាមដានការបោះឆ្នោតបាទសូមអរគុណចុះលោកចាណាអ្វីដែលជាសារចុងក្រោយជាពិសេសទៅលើអ្នកបោះឆ្នោតអ្វីក្មេងនៅក្នុងប្រទេសកម្ពុជាដែលជាដូចថាស្ថិតនៅក្នុងវ័យប្រហាក់ប្រហែលលោកជាយុវជនដែរនោះបាទបាទអាយុជីវិតរបស់ប្រទេសកម្ពុជាគឺអាស្រ័យលើយុវជនអាស្រ័យលើប្រជារដ្ឋខ្មែរវ័យក្មេងនឹងទាំងស្រុងហើយពីព្រោះប្រជាពលរដ្ឋខ្មែរវ័យចំណាស់ហាក់ដូចជាបាក់ស្បាតបាក់ផ្នត់ហើយនៅក្រោមការគំរាមកំហែងក្រោយពីឆ្លងកាត់របបកាប់សម្លាប់វាលពិឃាតខ្មែរក្រហមយ៉ាងធ្ងន់ធ្ងរនេះដូច្នេះបងប្អូនត្រូវគិតអំពីអាយុជីវិតរបស់ខ្លួនយើងនិងអាយុជីវិតរបស់កូនចៅយើងទៅថ្ងៃក្រោយបើសិនជាបងប្អូននៅតែបន្តគាំទ្រមេដឹកនាំផ្ដាច់ការបងប្អូននៅតែបន្តបង្កើតមេដឹកនាំពុករលួយផ្ដាច់ការជិះជាន់បំបត្តិសេរីភាពរបស់យើងបែបនេះគឺបងប្អូននៅតែរងទុក្ខវេទនាតោកយ៉ាអត់ថ្ងៃឈប់ឈរនោះទេដូច្នេះមានតែត្រូវរក្សាម្រាមដៃរបស់បងប្អូនឲ្យស្អាតហើយត្រូវរៀនធ្វើជាយុវជនត្រូវរៀនធ្វើជាពលរដ្ឋដែលមានសេចក្តីក្លាហាននិងពលរដ្ឋដែលមានសមត្ថភាពគ្រប់គ្រងអ្នកដឹកនាំកុំធ្វើជាពលរដ្ឋដែលឲ្យអ្នកដឹកនាំបញ្ជាតាមតែចិត្តគម្រាមកំហែងតាមតែចិត្តដូច្នេះបងប្អូនទាំងអស់គ្នារក្សាដៃស្អាតថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះគឺបងប្អូនទាំងអស់គ្នានឹងនាំជោគជ័យពិតប្រាកដចំពោះខ្លួនយើងចំពោះកូនចៅរបស់យើងនិងជាពិសេសគឺសម្រាប់ជាតិរបស់យើងទាំងមូលបាទសូមអរគុណលោកអៀចាណាដែលជាអគ្គលេខាធិការនៃក្រុមប្រឹក្សាខ្លមមើលកម្ពុជា
ដែលធ្វើដំណើរតាំងពីណ័រវេឥឡូវមកដល់រដ្ឋធានី Washington ហើយនឹងលោកអ៊ុងរិទ្ធីដែលជាប្រធាននៃគណៈបក្សសង្គ្រោះជាតិនៅអាមេរិកដែលជ្រៀតឱកាសមករដ្ឋធានី Washington ហើយផ្ដល់បទសម្ភាសន៍ដល់ VOA នៅ Studio បាទសូមជម្រាបលាលោកទាំងពីរបាទសូមអរគុណបាទសូមជម្រាបលាបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកអ៊ុងរិទ្ធីប្រធានគណៈបក្សសង្គ្រោះជាតិនៅអាមេរិកនិងលោកអៀចាន់ណាអគ្គលេខាធិការនៃក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាស្ដីពីគម្រោងបាតកម្មនៅថ្ងៃទី28និងទី29ខែកក្កដាបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញសូមអញ្ជើញចូលក្នុងគេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណមន្ត្រីថៃម្នាក់បាននិយាយនៅថៃសុកនេះថាអ្នកមុជទឹកថៃម្នាក់បានបាត់បង់ជីវិតនៅក្រោយលោកគ្មានអុកស៊ីហ្សែននៅពេលដែលលោកបានចូលរួមក្នុងការជួយសង្គ្រោះកុមារា12នាក់និងអ្នកបង្ហាត់កីឡាបាល់ទាត់របស់ពួកគេដែលជាប់គាំងនៅខាងក្នុងរូងភ្នំខំលួងក្នុងប៉ែកខាងជើងនៃប្រទេសថៃលោកសាម៉ានពូណាន់ដែលជាអតីតសមាជិកនៃកងអង្គភាពស៊ីលរបស់កងទ័ពជើងទឹកថៃបានបាត់បង់ជីវិតកាលពីយប់ថ្ងៃព្រហស្បតិ៍ក្រោយពីលោកបានចូលទៅក្នុងរូងភ្នំនោះដើម្បីដាក់បំពង់ផ្ទុកអុកស៊ីហ្សែននៅតាមបណ្ដោយរូងភ្នំដែលអាចជាផ្លូវគេចខ្លួនក៏ប៉ុន្តែលោកមិនមានអុកស៊ីហ្សែនគ្រប់គ្រាន់សម្រាប់ខ្លួនលោកផ្ទាល់ដើម្បីហែលត្រឡប់មកកាន់ទីដើមវិញទេមរណភាពរបស់លោកជាគ្រោះថ្នាក់ទី1ចាប់តាំងពីមានកិច្ចប្រតិបត្តិការជួយសង្គ្រោះបានចាប់ផ្ដើមធ្វើចិត្ត2សប្ដាហ៍មកហើយនេះហើយការនេះបានគូបញ្ជាក់អំពីគ្រោះថ្នាក់នៃកិច្ចប្រតិបត្តិការនេះដែលអាចជួបប្រទះបាននឹងដោយសារមានទឹកជន់នៅក្នុងរូងភ្នំនោះតាមវិធីនេះដែរចំពោះពួកអ្នកជួយសង្គ្រោះកុមារទាំង13នាក់នេះនៅក្នុងប្រទេសថៃដែលជាប់គាំងនៅក្នុងរូងភ្នំមានទឹកជន់គឺមានគ្រោះថ្នាក់ធំធំពីរដែលជាកត្តាធំធំពីរកត្តាទី1គឺមានភ្លៀងច្រើនថែមទៀតហើយកត្តាទី2គឺការភ័យស្លន់ស្លោរបស់យុវជនទាំងនោះជំនុំនោះស្លាប់ដោយសារការលិចនាវាទេសចរមួយគ្រឿងនៅក្នុងលំហសមុទ្រទល់មុខនឹងកោះភូកេតនៃប្រទេសថៃបានកើនឡើងដល់យ៉ាងតិចណាស់21អ្នកហើយនៅថ្ងៃសុក្រនេះនៅពេលដែលក្រុមអ្នកជួយសង្គ្រោះកំពុងខិតខំព្យាយាមស្វែងរកមនុស្ស29អ្នកទៀតដែលនៅតែបាត់ខ្លួនក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ពួកអ្នកមុជទឹកនៃកងទ័ពជើងទឹកថៃបានរកឃើញសាកសពមួយចំនួននៅខាងក្នុងកប៉ាល់ដែលលិចនោះកប៉ាល់នោះបានដឹកមនុស្ស105អ្នកដោយមានរំជួលទេសចរ93អ្នកនាវិក11អ្នកនិងអ្នកនាំផ្លូវទេសចរម្នាក់ផងដែរនៅពេលដែលវាក្រឡាប់នៅពេលដែលសមុទ្រនៅក្នុងតំបន់នោះមានរលកធំធំកាលពីយប់ថ្ងៃព្រហស្បតិ៍នៅក្នុងតំបន់ទល់មុខនឹងឆ្នេរសមុទ្រខាងត្បូងនៃប្រទេសថៃមានមនុស្សយ៉ាងតិចណាស់12នាក់កំពុងតែទទួលទានដំណេកនៅក្នុងមន្ទីរពេទ្យដើម្បីទទួលការព្យាបាលលោកសំជីងប៊ុនធំដែលជាកាពីតែនកប៉ាល់ទេសចរនេះឈ្មោះ Phoenix បាននិយាយថាកំតិកកំទីបានចូលទៅក្នុងម៉ាស៊ីនបូមទឹករបស់កប៉ាល់នោះនៅក្រោយដែលមានរលកធំទី1បានបោកបក់ទៅលើកប៉ាល់នោះហើយប្រព័ន្ធបូមទឹកនេះមិនបានមានដំណើរការគ្រប់គ្រាន់ដើម្បីធ្វើឲ្យកប៉ាល់នោះមានលំនឹងទីហើយបន្ទាប់មកក៏មានរលកធំធំច្រើនទៀតបានបោកបក់ទៅលើកប៉ាល់នោះបណ្ដាលឲ្យកប៉ាល់នោះផ្អៀងទៅខាងម្ខាងហើយក្រឡាប់ទៅកាលពីថ្ងៃប្រហោះនៅពេលមុនការលិចនាវានោះក៏មានការលិចនាវាទី2ផងដែរពួកមន្ត្រីបាននិយាយថាមនុស្ស42នាក់ទាំងអស់ដែលនៅលើនាវាដែលមានគ្រោះថ្នាក់ទី2នេះជាអ្នកទេសចរចិននិងអឺរ៉ុបដែលបានត្រូវជួយសង្គ្រោះទាំងអស់គ្នារួចហើយមេដឹកនាំនៃនិកាយ Doomsday របស់ប្រទេសជប៉ុន
ដែលបានរៀបចំធ្វើការវាប្រហារដល់ប្រឡាយដោយសារធាតុសារីននៅក្នុងប្រព័ន្ធរទេះភ្លើងក្រោមដីក្នុងទីក្រុងតូក្យូកាលពីឆ្នាំ1995បានត្រូវប្រហារជីវិតហើយអ្នកនាំពាក្យម្នាក់របស់រដ្ឋាភិបាលជប៉ុនបាននិយាយថាឈ្មោះ Chizuo Matsumoto ដែលមានឈ្មោះក្រៅហៅថា Shoko Asahara បានត្រូវប្រហារជីវិតដោយព្យុះកនៅថ្ងៃសុក្រនេះអញ្ញាធោបាននិយាយថាសមាជិក6នាក់នេះនៃនិកាយអាអ៊ុំក៏បានត្រូវប្រហារជីវិតដោយព្យុះកដែរសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មជនជាតិនីការ៉ាហ្គួ3នាក់ជាការឆ្លើយតបនឹងអំពើឃោរឃៅដល់ប្រឡាយដែលពួកនេះបានចាត់ចែងឲ្យមានឡើងនៅក្នុងប្រទេសនេះក្នុងទ្វីបអាមេរិកកណ្ដាលកាលពីរយៈពេលច្រើនខែមកហើយនេះកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com